ខ្ញុំឈ្មោះទេពសោមនីហៅសុវណ្ណហើយបច្ចុប្បន្នជាប្រធានក្រុមប្រឹក្សាឃុំគូព្រីងស្រុកស្វាយជ្រុំខេត្តស្វាយរៀងតើអ្នកមីងធ្វើការជាមេឃុំចាប់តាំងពីពេលណាដែរហើយតើនៅក្នុងទូនីតិរបស់អ្នកមីងជាទូទៅតើអ្នកមីងធ្វើការងារអ្វីខ្លះដែរនៅឆ្នាំ2002ខ្ញុំមានការងារផ្តល់សេវាជូនជាពលរដ្ឋថាផ្តល់ជាសម្បត្តិកំណើតសេវារដ្ឋបាលផ្សេងផ្សេងទៀតចាហើយយើងនៅមានទទួលសេវាផ្សេងផ្សេងទីគេហៅថាសេវាតម្រូវការនិងសេវាសំណងពោបជាពលរដ្ឋដូចជាពាក្យបដិងផ្សេងផ្សេងទៅលើការធ្វើប្លង់ដីតើអ្នកមីងមានបញ្ហាប្រឈមអ្វីខ្លះនៅក្នុងការបំពេញតួនាទីរបស់អ្នកមីងប្រចាំថ្ងៃมันមានបញ្ហាចោតខ្លាំងទេតែក៏យើងនៅមានការព្រួយបារម្ភទៅលើគ្រឿងញៀនពីព្រោះអ្នកនាំចេញអ្នកនាំចូលនឹងគ្រឿងញៀននឹងយើងបាក់រមុខសញ្ញាវិញតើអ្វីដែលអ្នកមីងមានមោទនភាពនៅក្នុងតួនាទីរបស់អ្នកមីងមោទនភាពដែរសម្រាប់យើងធ្វើពីនោះមកនេះបញ្ហាសំខាន់ទី1គឺខ្ញុំមានគុណធម៌ខ្ញុំមានជាក្រមជាប្រិយភាពហើយខ្ញុំមានភាពស្មោះត្រង់ខ្ញុំវានិយាយអ្វីអ្វីសកបិតខ្ញុំអត់មានបោកខោប្រជាពលរដ្ឋទេហើយខ្ញុំគោរពពេលវេលាការងារក្រុមសាខាឃុំក៏ដូចជាមន្ត្រីសហគមន៍យើងមានការសាមគ្គីចេះឲ្យយោបល់គ្នាចេះសុខយោបល់គ្នាអញ្ចឹងខ្ញុំអាចដឹងបានទេថាអ្នកមីងស្គាល់អ្នកស្រឡាញ់ភេទដូចគ្នាចាប់តាំងពីពេលណាដែរអ្នកមីងខ្ញុំស្គាល់ពីដែរគាត់មកផ្ទះខ្ញុំមុនដំបូងគាត់មកផ្ទះខ្ញុំបានខ្ញុំដឹងថាអញ្ចឹងទៅក៏យើងណែនាំអញ្ចឹងទៅហើយក៏មានអង្គការសមាគមមានសមាគមយើងតាមគាត់តាមគុំអន្តរុនោះហើយខ្ញុំទៅជួបបងប្អូនយើងស្រឡាញ់ភេទដូចគ្នាមកនៅក្រុមពេញអញ្ចឹងហើយខ្ញុំមិនដែររឹងអើងទេអត់ដែររឿងអើងជាមួយអ្នកឆ្លាញ់ដូចគ្នាទេគេមរឹសដូចគ្នាដូចយើងហើយខ្ញុំគំត្រខ្ញុំទៅជួយធ្វើសេចក្តីថ្លែងការជួយយោបល់ជួយអីនៅនោះតើអ្នកមីងស្គាល់សហគមន៍អន្តនូកម្ពុជាដែលហៅកាត់ថារកនៅពេលណាដែរអ្នកមីងប្រហែលជា2015 16អីហ្នឹងយ៉ាងមកទៅយល់ផ្លិចផ្លិចឆ្នាំតើអ្វីដែលជំរុញឲ្យអ្នកមីងផ្លាស់ប្ដូរពីការរើសអើងមកមិនរើសអើងលើអ្នកឆ្លាញ់ភេទដូចគ្នាខ្ញុំគន់ថាក្តីឆ្លាញ់វាជាបញ្ហាមួយសំខាន់សម្រាប់មនុស្សគ្រប់រូបមិនថាភេទណាទេបើគេមានឆ្លាញ់គ្នាហើយយើងគ្រប់ត្រូលគេឆ្លាញ់គ្នាធ្វើម៉េចឲ្យតែគេត្រូវគ្នាឲ្យគេឆ្លាញ់គ្នាខ្ញុំគ្រប់ត្រូលរហូតគឺខ្ញុំមានចរិតចឹងហ្មងខ្ញុំអត់មានចរិតជាអៀតជាអល់អ្នកឆ្លាញ់ភេទដូចគ្នាអ្នកឆ្លាញ់ភេទខុសគ្នាឬក៏អ្នកមានអ្នកក្រអ្នកល្អអ្នកក្រអ្នកអីក៏ខ្ញុំអត់មានហ្នឹងខ្ញុំអត់ដែលរឹងអើងអីជាមួយណាហ្មងអត់មានមកក្នុងអារម្មណ៍ខ្ញុំមួយជីវិតខ្ញុំគឺអញ្ចឹងខ្ញុំគិតថាមនុស្សដូចគ្នាគេចង់រត់ដូចយើងគេចង់សុខសំខាន់សុភមង្គលមិនប្រកាសថាមិនប្រកាសថាអ្នកមានប្តីមានប្តីប្រពន្ធគេថាប្រភេទបទុយគ្នាហ្នឹងឯណាសុភមង្គលហ្នឹងវាសំខាន់លើមនុស្សដូចគ្នាហ្នឹងចេះឲ្យតម្លៃគ្នាទៅវិញទៅមកឲ្យចេះគោរពគ្នាទៅវិញទៅមកវាសុខហើយហើយខ្ញុំគិតថាដៃជំរុញឲ្យខ្ញុំនេះខ្ញុំគិតទៅឃើញថាគាត់ជាប្រពន្ធរបស់ខ្ញុំគាត់ឆ្លាញ់ភេទដូចគ្នាមែនគាត់តែគាត់ទៅជាប្រពន្ធខ្ញុំហើយខ្ញុំជាម៉ែឪគេខ្ញុំជាអ្នកដឹកនាំនៅទីនេះហើយបើគ្នាទៅចឹងហើយយើងមិនគ្រប់ត្រូលគ្នាតែឲ្យគ្នាទៅប៉ឹងណាវិញតើអ្នកមីងយល់ថាការគ្រប់ត្រូលអ្នកឆ្លាញ់ភេទដូចគ្នានៅក្នុងសហគមន៍មានសារៈសំខាន់ណាស់ទេ
ហេតុអ្វីវាជាកម្លាំងធនធាននៅក្នុងសហគមន៍ជាពលរដ្ឋរបស់ខ្ញុំជាកម្លាំងធនធានដែលមិនអាចខ្វះបានវាជួយដល់សង្គមតាអើវាជួយដូចជាលើកផ្លូវខ្នល់ក៏ធ្វើបានធ្វើអីក៏ធ្វើបានណាចូលរួមរហូតក្នុងសហគមន៍មកគេគ្មានរឹងច្អឹងអីផងប៉ុន្តែគេបានបង្កើតនូវទឹកចិត្តចូលរួមជាដៃគូក្នុងសង្គមក្នុងសហគមន៍នេះយើងថាការចូលរួមក្នុងសង្គមទាំងអស់នោះហើយយើងមានពេលចូលរួមសង្គមទៀតមានអីរត់ណាច់បាក់ដោះស្រាយទេតើអ្នកមីងធ្លាប់គ្រប់គ្រងអ្វីខ្លះដល់ប្រជាពលរដ្ឋអ្នកស្រឡាញ់ភេទដូចគ្នាហើយខ្ញុំនឹងចូលរួមគេហៅថាបញ្ចេញមតិយោបល់ទៅសំណើទៅចូលរួមសំណើធ្វើសេចក្តីថ្លែងការណ៍អីផ្សេងផ្សេងសំណើផ្សេងផ្សេងនៅជាមួយកាយរ៉ាមីយូខាងរដ្ឋមន្ត្រីសិទ្ធិនោះផ្សេងផ្សេងនៅក្នុងអង្គប្រជុំនោះខ្ញុំមានប៉ុណ្ណឹងខ្ញុំមិនមានស្អីក្រៅពីហ្នឹងទេមានតែទឹកចិត្តថាទៅជួយធ្វើម៉េចដើម្បីឲ្យបានឲ្យថារដ្ឋាភិបាលឬក៏ក្រសួងមហាផ្ទៃនឹងគេគ្រប់គ្រងតើចំណុចអ្វីខ្លះដែលជាមោទនភាពរបស់អ្នកមិញតัวចំពោះការគ្រប់គ្រងប្រជាពលរដ្ឋជាអ្នកស្លាញ់ភាពដូចគ្នាមោទនភាពគឺការគ្រប់គ្រងមិនរឹងអើងភាពតាមមិនរឹងអើងមួយគឺគ្រប់គ្រាន់ណាស់និងមោទនភាពត្រង់មិនរឹងអើងក្នុងនាមជាអ្នកដឹកនាំយើងជួយណែនាំណាតាមមិនរឹងអើងមួយគឺសពគ្រប់ហើយជាតម្រូវការចាំបាច់សម្រាប់ការពីគ្រួសារអ្នកស្រឡាញ់ពីដូចគ្នាយើងជួយអាចខាងផ្លូវច្បាប់យើងជួយឲ្យរឿងដីធ្លីទ្រព្យសម្បត្តិទាំងឡាយទាំងពូគ្មានអ្នកណាអាចមកហើយឬក៏យើងអ្នកម្នាក់នឹងគេចង់ទៅរកភេទដូចគ្នាដែរតែទៅរកអ្នកផ្សេងទៅអត់បានគេចងច្បាប់ចងបានហើយនឹងអ្នកឯងទៅរកឯណាទៅជួបណាអត់បានទេហើយទុកទ្រព្យសម្បត្តិចែកឲ្យកូននៅក្នុងនឹងថាឈ្មោះវាមានឈ្មោះវាមានសភើគ្រូសាណាវាមានសភើណាស់ហើយអញ្ចឹងហើយវាមានអាពាហ៍ពិពាហ៍ហ្នឹងហើយយើងចង់លក់ចង់ទិញចង់ដូរចង់ចែកអីវាពេញថឹងហើយហើយកូនយើងកូនក៏ប្រអកូនឲ្យយើងសុំឈ្មោះគេមកក៏ប្រអច្បាស់ដែរហ្នឹងចង់ឲ្យខាងក្រសួងខាងច្បាប់ហ្នឹងឲ្យគេជួយគ្រប់គ្រងគ្នាជាចុងក្រោយអ្វីជាក្តីសម័យរបស់អ្នកមីងចំពោះសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាខ្ញុំកាលសម័យកាលយូរឃើញខ្ញុំចង់ឲ្យអ្នកមានភេទដូចគ្នាហ្នឹងឲ្យមានសុភមង្គលល្អសុខដុមរមនាជានាគ្នាដូចតែគេមានភេទដូចគ្នាដែរខ្ញុំមានឲ្យខុសពីហ្នឹងទេមិនចង់ឲ្យបែកបាក់ចង់ឲ្យទាស់គ្នាទេតែគេមិនដែរទាស់គ្នាផងខ្ញុំមានការសង្ឃឹមច្រើនថាត្រូវតែបានតែវាយូរបន្តិចឲ្យយើងព្យាយាមបន្តិចវាថាអត់ធ្មត់ណាស៊ូទ្រាំអត់ធ្មត់បន្តិចបានជោគជ័យបើមិនបានខ្លួនយើងនៅក្នុងពេលនេះក៏វាបានសម្រាប់អ្នកសាក្រោយវាចាស់តុងរូបហើយធ្លាប់បម្រើការងារនៅទីនេះក៏យូរហើយធ្លាប់ប្រជុំអីប្រជុំទូចប្រជុំធំជាមួយអ្នកតម្លៃភេទដូចគ្នានឹងក៏មានស្គាល់ខ្ញុំច្រើនអញ្ចឹងក្នុងខ្ញុំសូមផ្ដាំផ្ញើថាបើបានទៅចាប់ដៃគូហើយខុសត្រូវតិចតួចត្រូវចេះអត់យុទ្ធយងអព្យាស្រ័យឲ្យតម្លៃគ្នាទៅវិញទៅមកថែរក្សាស
េចក្តីស្រឡាញ់របស់យើងដៃគូយើងឲ្យបានថាឲ្យបានជារឿងជាអមតៈដែលជាអមតៈដល់ជារឿងដល់រាប់ដែរដល់ជីវិតយើងរៀងៗខ្លួនទៅក៏ជូនពរឲ្យសុខចម្រើនអស់អាយុវែងទាំងអស់គ្នាបាទថាឲ្យបានសម្រេចដែលថាចង់ធ្វើបុត្រអពាហ៍ពិពាហ៍ឬក៏កំណត់កូនទៅឲ្យបានជោគជ័យនៅពេលក្រោយហ្នឹង